សម្រាប់បងបងចង់បានប្រភេទដងបាញ់ថ្នាំណាដែលចង់បានខ្លីកាន់ចុកដៃងាយស្រួលបាញ់ប្រភេទដងល្អបាទខ្ញុំសូមណែនាំប្រភេទដងបាញ់ថ្នាំមួយនេះអែមែនតើបងប្អូនអានេះយើងប្រើកៃណាបាទនេះយើងប្រើកៃសេរីបាញ់ហើយយើងមើលទៅរាងវាស្អាតហ្មងប្រវែងវាអត់វែងអានេះស្រួលបាញ់ទេទងន់វាក៏អត់ធ្ងន់ដែរមួយមុំកាន់ស្រួលបាទប្រភេទនេះប្រភេទអ៊ីណុកតាន់ល្អណាបងប្អូនបាទអាចមើលបានអានេះវាមានមុខការពារកុំឲ្យពេលយើងបាញ់ទៅសាចទៅកន្លែងផ្សេងណាបាទអានេះមុំមុំសេរីទៅសាចទៅកន្លែងណាកន្លែងហ្នឹងអត់សាចទៅកន្លែងផ្សេងនាំឲ្យខាតទឹកថ្នាំឬក៏សាចត្រូវខ្លួនបងប្អូនដែរអត់ចង់ឲ្យវាសាចទៅណាបាទម៉ែបងប្អូនចង់បានប្រភេទដងបាញ់ថ្នាំមានគុណភាពល្អស្តង់ដាជប៉ុនបាទអាច chat ចូល page អង្គរ Garden Tool បានឬទំនាក់ទំនងតាមលេខទូរស័ព្ទ07គុត465 3បេដើមនិងមួយខ្សែទៀត088 52 088 523 36 21បាទមួយមកចង់បានប្រភេទដងបាញ់ល្អធន់មាំអាចជ្រើសរើសប្រភេទដងបាញ់នេះបានអែមណាពុកម៉ែបងប្អូនបាទ។